បាទជំរាបសួរអ្នកទស្សនាទាំងអស់ជាទីគោរពអានថ្ងៃនេះយើងវិលមកបន្តទៀតក្នុងការសិក្សាស្វែងយល់នៅច្បាប់ស្តីពីការងារចំពោះទី 6បន្តទៀតដែលនឹងយើងពីលក្ខខណ្ឌទូទៅថ្ងៃនេះយើងចូលទៅផ្នែកទី 7ដែលនឹងយើងពីការជួបសម្រាប់ពិសេសបាទផ្នែកទី 7នេះមានតែមួយមាត្រាទេគឺមាត្រា 176ដែលមានខ្លឹមសារដូចតទៅ នាយោជុមានសិទ្ធិអនុញ្ញាតឲ្យកម្មករនិយោជិតខ្លួនឈប់សម្រាកជាពិសេសក្នុងឱកាសមានព្រឹត្តិការណ៍ដែលប៉ះពាល់ដល់គ្រួសារនៃកម្មករនិយោជិតក្នុងករណីដែលកម្មករនិយោជិតមិនទាន់អនុវត្តការឈប់សម្រាកប្រចាំឆ្នាំទាំងអស់របស់ខ្លួនទេនាយោជុអាចធ្វើការកាត់កងការឈប់សម្រាកពិសេសខាងលើនេះពីការឈប់សម្រាកប្រចាំឆ្នាំរបស់កម្មករនិយោជិត ក្នុងករណីដែលកម្មករនិយោជិតបានអនុវត្តការឈប់សម្រាកប្រចាំឆ្នាំរបស់ខ្លួនរួចអស់ហើយនិយោជុមិនអាចធ្វើការកាត់កងការឈប់សម្រាកពិសេសខាងលើនេះពីការឈប់សម្រាកប្រចាំឆ្នាំខាងមុខរបស់កម្មករនិយោជិតបានទេម៉ោងធ្វើការដែលខាតបង់ក្នុងឱកាសការឈប់សម្រាកពិសេសនេះអាចនឹងបំពេញវិញ តាមលក្ខខណ្ឌដូចមានចែងក្នុងប្រកាសរបស់ក្រសួង នាយោជុនៃសហគ្រាសគឺស្ថានដូចមានចែងក្នុងវេត្រា 1នៃច្បាប់ស្តីពីការងារមានសិទ្ធិអនុញ្ញាតឲ្យកម្មករនិយោជិតខ្លួនបានឈប់សម្រាកពិសេសដោយមានប្រាក់ឈ្នួលដែលមានថេរវេលាមិនលើសពី7ថ្ងៃក្នុងមួយឆ្នាំក្នុងឱកាសដែលកម្មករនិយោជិតមានទុរៈផ្ទាល់ខ្លួនឬក្នុងឱកាសមានព្រឹត្តិការណ៍ប៉ះពាល់ផ្ទាល់ដល់គ្រួសារនៃកម្មករនិយោជិតដូចជា ត្រេទី1ការរៀបអាពាហ៍ពិពាហ៍ផ្ទាល់ខ្លួនត្រេទី2ប្រពន្ធសម្រាប់កូនត្រេទី3រៀបអាពាហ៍ពិពាហ៍កូនត្រេទី4ប្តីប្រពន្ធកូនឪពុកម្តាយមានជំងឺឬទទួលមរណភាពប្រការ2នាយោជុអាចធ្វើការកាត់កងការជួបសម្រាប់ពិសេសនេះពីការជួបសម្រាប់ប្រចាំឆ្នាំរបស់កម្មករនិយោជិតបើកម្មករនិយោជិតនោះ មិនទាន់អនុវត្តការជួបសម្រាប់ប្រចាំឆ្នាំរបស់ខ្លួនអស់ទេឬអាចតម្រូវឲ្យកម្មករនិយោជិតធ្វើការសងវិញបើកម្មករនិយោជិតនោះបានអនុវត្តការជួបសម្រាប់ប្រចាំឆ្នាំរបស់ខ្លួនអស់រួចទៅហើយប្រការ3ការធ្វើការសងអាចអនុវត្តបានតែក្នុងរយៈពេលក្រោយពី 90 ថ្ងៃឈប់សម្រាកពិសេសការធ្វើការសងត្រូវអនុវត្តក្នុងថ្ងៃធ្វើការធម្មតា នឹងក្នុងលក្ខខណ្ឌដែលធេរវេលាធ្វើការសរុបមិនលើសពី 10 ម៉ោងក្នុងមួយថ្ងៃឬមិនលើសពី 54 ម៉ោងក្នុងមួយសប្តាហ៍បាទអញ្ចឹងមានន័យថាមួយថ្ងៃថែមបានតែ 2 ម៉ោងទេព្រោះមួយថ្ងៃយើងធ្វើការធម្មតា 8 ម៉ោងប្រការ 4 ការធ្វើការសងត្រូវឲ្យឈ្នួលតាមអត្រាតម្លើងធ្វើការធម្មតាបាទមានន័យថាធ្វើការ ខែម៉ោងនៅពេលថ្ងៃឬក៏ការងារពេលថ្ងៃវាថ្ងៃហ្នឹងគឺអត្រាតម្លើង 50% ហើយអត្រាតម្លើងការងារនៅពេលយប់ 2:22 ដល់ 5:00 ភ្លឺហ្នឹងគឺតម្លើង 100% នៃប្រាក់ឈ្នួលយោងពេលថ្ងៃប្រការ 5 ប្រកាសរបស់ក្រសួងសង្គមការងារនិងអតីតយុទ្ធជនលេខ 76 សកអចុះថ្ងៃទី 19 ខែកុម្ភៈឆ្នាំ 1998 ត្រូវចាត់ទុកជានិរាករ ប្រការ 6 ប្រកាសនេះមានប្រសិទ្ធភាពអនុវត្តចាប់ពីថ្ងៃចុះតុលាការនេះតទៅរដ្ឋមន្ត្រីក្រសួងសង្គមការងារបណ្ដោះបណ្ដាវិជ្ជាជីវៈនិងយុវនិតិសម្បទាហត្ថលេខាត្រា 11ខែតុលាឆ្នាំ 2001បាទមកម្លេះបាទអញ្ចឹង ប្រកាសលេខ 267 សកបយ.ស្តីអំពីការជួបសម្រាប់ពិសេស
nâng chấp đầy vì ca nghe chấp phục tì phẩm môi thì dường phi lạc khăn tu tơ này tì phẩm phi đã đến dường phi ca chúc xung phạm xe cư bình chọc tài phần này xung lộn lộn xây rộng chân sạc xa này tì phẩm bầy à đến dường phi ca nghe xung phạm mây nâng ca nghe sạc trầy nơ cam vị thi bằng tổ nông khả nạp phí ní chẳng bạc xong chun phô đó lúc nè tu xung nà tất ốc chúc tên sạc phí bằng ô xung phạm phí bằng lì xong ốc cun. So, you would have believed.